นี่คือเจียอาหารเวียดนามรู้เจียดามแต่มาดองปกไม้บงปอนให้กรมจะล้ำทันในเวียดนามนะคือนึกนองกรงพนมเปญหนึ่งเจ็ดเตปกไม้บงปอนให้อาหารในที่นี้คือมีจานสมบูรณ์แบบประดาวตะลือคือเรื่องสมดสระนะสำหรับในรีบจอมเบอร์สเดย์ไอคือเตาแต่มาดองได้ซาแต่เกมีนฟรีดีกว่าเอาเหรอให้บัดดำไลไว้เนี่ยก็ซ้อมรวมได้สำหรับตีตั้งห้างเดทูสตอร์มานี่คือในเลือเพลย์มันดีวงตัวแต่มาดองเจ็ดอาเกีย3 ปีจอนแต่ห้างเมนชมูทาไวอันซีฟู้ดห้างนี้คือเราสำคัญแต่เลือเครื่องสมดโดยปงไม้บงปอนบันเขินจังเครื่องสมดคือทาสระรู้แต่มาดองในเป็นได้ยังกระมองเติบเกจมอันเอาเพลียมให้บัสันจิงเงียมอสราวันคือมีชรารุจิปงไม้บงปอนสระธนามาแน่ปงไม้บงปอนได้เป็นนิยมแต่ยามสระธนาในเวียดนามประกอบจีดังไงเฮาอย่าไว้ได้ปีเสดเดทูสตอร์จังบางให้ปรับแต่การปงไม้บงปอนกลายปีเมียนมาโฮบตุ่มนงจรานประเภทเฮาคือก็มีออปชั่นพิเศษមួយទៀតសម្រាប់ពុកម៉ែបងប្អូនដែលរៀបចំពិធី birthday អីហ្នឹងគឺគេ free decor ឲ្យតែម្ដងហើយនៅទីនេះស័ក្តិសមមែនទែនមិនថាសម្រាប់ការជួបជុំក្នុងឱកាសធ្វើ birthday ឬមួយក៏ជប់លៀងក្រុមការងារមិត្តភ័ក្តិអីទេគឺមើលតែតុក Twister បង្ហាញពុកម៉ែបងប្អូនទៅគឺដឹងហើយគឺដាក់មកហូបអាហារបានច្រើនមែនតើហើយនេះគឺជាមេនុយអាហាររបស់គេមានច្រើនប្រភេទផ្ដើមចេញពី$4 $5 $10 $11 Twister សង្កេតឃើញថាតម្លៃនេះគឺសមរម្យអត់ថ្លៃពេកទេហើយនេះគឺជាប្រភេទត្រីពុកម៉ែបងប្អូនអើយត្រីសមុទ្រគេ filet ហើយសល់តែសាច់ហើយជ្រលក់ជាមួយនឹងទឹកស៊ីអ៊ីវដាក់ wasabi មកគឺថា fresh មែនតើដោយសារតែគេធ្វើថ្មីហើយខាងនេះវិញគឺជាប្រភេទ best seller ប្រចាំហាងហើយពុកម៉ែបងប្អូនមានខ្យងហើយទឹកពណ៌សខាប់នេះគឺលក្ខណៈថាដូចទឹកដោះគោចឹងរសជាតិវារៀងផ្អែមហើយក្រៅពីហ្នឹងគឺគេមានជាប្រភេទអាំងទៀតមិនថាខ្យងអាំងឬមួយក៏ងាវហើយនឹងអាហារផ្សេងទៀតទេដោយដែលពុកម៉ែបងប្អូនបានឃើញចឹងហើយ Twister នៅពេលដែលទៅដល់ទីនេះគឺថាខ្វះកមែនតើដោយសារតែអាហារនេះគឺផ្ដោតសំខាន់ទៅលើភ្លាមថ្មីណាហើយខាងនេះគឺជាប្រភេទស៊ុបត្រីនេះគឺមានរសជាតិជូរពុកម៉ែបងប្អូនដូចស៊ុបត្រីក្រហមចឹងប៉ុន្តែត្រីនេះមិនមែនត្រីក្រហមទេគឺជាប្រភេទត្រីកាតាំងពុកម៉ែបងប្អូនហើយត្រីនេះចំណុចពិសេសរបស់វាគឺដាក់ជាមួយនឹងនេះទឹកត្រីមានខ្ទឹមក៏ដូចជាម្ទេសនេះហើយសម្រាប់ឆ្អឹងវាគឺថាឈប់ឆ្ងាញ់មែនតើហើយក្រៅពីហ្នឹងក៏មានជាប្រភេទត្រីអាំងក៏ដូចជាក្តាមចំហុយដែរពុកម៉ែបងប្អូនបាននិយាយទៅសម្រាប់មេនុយនៅទីនេះណា Twister ធានាបានថារសជាតិដើមមកពីវៀតណាមតែម្ដងប៉ុន្តែនៅពេលដែលយើងចង់ញ៉ាំអាហារវៀតណាមអីគឺអាចទៅញ៉ាំនៅទីនេះបានដោយសារតែគាត់ធានាថាគឺជារសជាតិដើមតែម្ដងអញ្ចឹងយើងមិនចាំបាច់ទៅដល់វៀតណាមអីក៏បានដែរដោយសារអីគឺថាចុងភៅចំអិនហ្នឹងគឺមានវៀតណាមដែរអញ្ចឹងណាអញ្ចឹងគឺថារសជាតិគាត់ពំនាំមកអញ្ចឹងទៅហើយសម្រាប់បាយឆាក៏ដូចជាមីឆាអីហ្នឹងគឺថាឆាចេញមកចូលជាតិតែម្ដងហើយសម្រាប់ពុកម៉ែបងប្អូនដែលអញ្ជើញទៅណាចាប់ពីម៉ោង10ព្រឹករហូតតែម្ដងដល់ម៉ោង7ភ្លឺអីក៏បានដែរនិយាយទៅគឺគាត់នៅកំដរតតែយើងនឹងលេងមកសប្បាយអស់ចិត្ត